Hey yo, I need to make Cambo. ខ្ញុំនៅតែរសាជំហរនឹងនិយាយអ្វីដែលខ្ញុំចង់និយាយ All right, check it. តើពេលណាទៅយើងបានសុខអាចាផុនទុកទាំងអូននេះក្រោកឡើងជួទឹកភ្នែកឲ្យជ្រះឥឡូវបាក់ជីវិតវោមិនសូវលឺសំឡេងសើចឃើញតែទឹកភ្នែករីហោលឺសំឡេងចង្កោរំពងស្រែកយំទាំងខ្លួនធ្ងោរីរស់នៅជួបតែទុកលំបាករស់នៅក្នុងជីវភាពក្រក្រៃហើយតោកយ៉ាក្នុងចិត្តធ្លាប់ខ្លាហានក៏ដែរទៅជាលើកខ្លាមិនហ៊ាននឹងគេទេព្រោះខ្លាចតែតៃសាគេដាក់សម្ពាធគៀបសង្កត់អ្នកទន់ខ្សោយយើងគ្មានលវ័យតបតនឹងគេឡើយបានត្រឹមតែយំស្រែកលុតជង្គង់ហើយដងហើយអង្វរសុំអាណិតរៀសផងអស់លោកអើយអ្នកក្រកាន់តែក្រមហាក្រដល់លំដាប់អ្នកមានរស់សបាយអ្នកក្ររស់ដូចជាស្លាប់តស៊ូនឹងឆាកជីវិតមានតែភាពឈឺចាប់ជីវិតទៅរងគ្រោះជាប់តែអំពើកាប់សម្លាប់តើពេលណាជាមានកាត់ឡើងគ្រប់ទិសទីឃើញទឹកទឹកភាពនៅរឿងចំនួនដីធ្លីរាស្រ័យត្រហោយំទឹកភ្នែកស្រុកលទ្ធរនីលើកដៃឡើងសំពះអង្វរគេគ្រប់នាទីឃើញទឹកទឹកភាពធ្វើឲ្យខ្ញុំនេះស្រមៃគេធ្វើអំពើអាក្រក់ដូចនៅក្នុងលោកបបឡៃគេចាប់រីមកចង់ឲ្យគេយកកំភ្លើងមកវាយគេដាក់តែរនកាមកលើរាយ៉ាងព្រៃផ្សៃគេវាយទាត់ធាក់ដោយគ្មានចិត្តមេត្តាដេកដួលមកលើដីហើយឈាមស្រក់ចូលកាយាឈឺចាប់ទាំងកាយទាំងចិត្តស្ទើរតែខ្សែសង្ខាររងចាំតែពេលមួយគឺជាពេលត្រូវមរណៈម្ចាស់ដីត្រូវជាប់ខ្នោឯចោលផ្លន់រស់យ៉ាងស្រួលភាពយុត្តិធម៌កាត់ឡើងយ៉ាងរអាក់រអួលគេមានលុយមានអំណាចគេអាចទិញឬក៏ជួលឧត្តមគតិអ្នកទាំងនោះឲ្យប្រែទៅជាគ្មានទំនួលតើពេលណាយើងនេះនៅសល់អ្វីសូម្បីប្រវត្តិសាស្ត្រក៏ត្រូវបានគេកលៃបែរទៅជាដឹងគុណពូជសាសគេដតីគេប្រឹងពង្វក់ពួកអ្នកឲ្យជឿស្រង់សាព្រោះមនុស្សក៏មិនជ្រាបឲ្យចូលដល់ខាងក្នុងធ្វើល្អពង្វៀងដានថាជាការពិតទាំងស្រុងតែខ្ញុំចាំមិនភ្លេចក្បាលខ្មែរដាំតែអង្គសង្គមកំពុងតែធ្លាក់ត្រូវការពួកយើងមកជួយព្រោះដៃសាមគ្គីព្រោះយើងមានឈាមជួតតែមួយរួមឈាមរួមកម្លាំងត្រូវតែព្យាយាមលើកស្ទួយកុំឲ្យសង្គមជាតិយើងបែកជាផុយស្រួយបើជីវិតនេះគ្មានតម្លៃគួរតែចាកចេញតែបើអាចដោះសន្តិភាពមកជូនប្រជារាស្ត្រខ្ញុំវិញខ្ញុំសុខចិត្តប្រោជីវិតដោយមិនទោមិនងឹតព្រោះចង់ឃើញសេរីភាពនិងសន្តិភាពដល់ពេញលេញតើពេលណា